យ៉ាទៅហើយបាទផាច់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 តែម្ដងណាប់ហើយញ៉ាសាច់ហ្មងនេះអូហយនេះណាបាទឥឡូវបានស្គីនឈូបាទហើយវ៉ៃហើយស្គីនលីមីតមួយមកអូយអាងាប់អីអាស្គីនលីមីតនឹងទៀតបាទឱកាសពិសេសសម្រាប់សប្តាហ៍ទី3ដែលបងប្អូននឹងអាចមានឱកាសនៅក្នុងការឈ្នះទូរស័ព្ទ realme 7ពីក្រុមហ៊ុនទូរស័ព្ទ realme smartphone ផងដែរដោយយើងគ្រាន់តែធ្វើការ top up ចាប់ពី5ដុល្លារឡើងទៅបាទសម្រាប់ game ដែលយើងអាចធ្វើការ top up តាមរយៈ Codashop X បាទបាទអូខេអ្នកនរអស់គ្នាថ្ងៃនេះគឺខ្ញុំមានព័ត៌មានថ្មីចែករំលែកបាទសម្រាប់បងប្អូនយើងដែលកំពុងធ្វើការលេងហ្គេមគ្រប់ប្រភេទបាទឧទាហរណ៍ជាក់ស្ដែងដូចជា Mobile Legends បាទ Free Fire បាទ Rule of Survival ក៏ដូចជា PUBG Mobile បាទនឹងហ្គេមជាច្រើនទៀតដែលយើងអាចធ្វើការ Top up តាមរយៈ Codashop បានអញ្ចឹងចង់បញ្ជាក់ថាបើសិនជាបងប្អូនធ្វើការ Top up ចាប់ពី5ដុល្លារឡើងទៅតាមរយៈ Codashop បងប្អូននឹងអាចមានឱកាសនៅក្នុងការឈ្នះទូរស័ព្ទ Realme 7ក៏ដូចជាកាស Bluetooth ផងដែរអញ្ចឹងនេះគឺជាសប្តាហ៍ទី3អតិថិជនថាជាស្ដែងសម្រាប់ចុងខែ12នេះ Mobile Legends មាន event ច្រើនមែនទែនតកតងទៅនឹងការបញ្ចេញ skin limit skin បាទគេហៅថា party box ហ្នឹងណា special skin limit skin elite skin អញ្ចឹងបងប្អូនប្រកាសជាស្រឡាញ់ skin មួយណាដែលបងប្អូនដែលបងប្អូនចូលចិត្តលេង hero ហ្នឹងហើយបាទឧទាហរណ៍ skin chu បាទ skin chu ហើយជាមួយនឹងការតម្លាក់នៅ skin បញ្ចុះភាគរយជាមួយនឹង skin ចោះ head ទៀតអញ្ចឹងគឺ event ច្រើនមែនទែនហើយបងប្អូនប្រកាសជាចូលចិត្តនៅ skin មួយណាហើយបងប្អូនប្រកាសជាធ្វើការដាក់ពេជ្របាទដើម្បីធ្វើការទិញ skin ចាប់ skin ហ្នឹងហើយនេះគឺជាឱកាសពិសេសបាទហើយបងប្អូនគាត់តែធ្វើការ top up បាទតាមរយៈ Photoshop ទៅលើ game Mobile Legends ចាប់ពី5ដុល្លារឡើងទៅអញ្ចឹងបងប្អូននឹងអាចមានឱកាសនៅក្នុងការឈ្នះបាទទូរស័ព្ទ Realme 7ដែលជាប្រភេទទូរស័ព្ទបាទលេងហ្គេមអែមែនទែនជាមួយនឹងកាស Bluetooth ផងដែរហើយចង់បញ្ជាក់ថាជាមួយនឹងទូរស័ព្ទ Realme 7ហ្នឹងគឺជាប្រភេទទូរស័ព្ទដែលអែមែនទែនសម្រាប់ player ដែលគាត់ចូលចិត្តលេងហ្គេមគ្រប់ប្រភេទបាទហេតុអីពីព្រោះបំពាក់ជាមួយនឹង chip បាទ chip Helio G95 gaming processor មួយទៀតបាទជាមួយនឹងកាមេរ៉ាសម្រាប់កញ្ញាយើងដែលចូលចិត្តថតរូបបាទដោយសារតែទូរស័ព្ទគឺបំពាក់ជាមួយនឹងកាមេរ៉ាប្រភេទ Sony បាទរហូតដល់4គ្រាប់ទំហំ64 megapixel អែមខ្លាំងមែនទែនហើយអ្វីដែលពិសេសសម្រាប់ដែលខ្ញុំចូលចិត្តគឺថ្មបាទទំហំថ្មធំមែនទែនបាទអ្នកនរគ្នាទំហំថ្ម5000មីលីអំពៀរហើយនៅពេលដែលយើងឆាចថ្មនឹងសាកថ្មបាទមានថាល្បឿនវារហូតដល់30វ៉ាត់នេះថាល្បឿនលឿនហើយថ្មកាន់អញ្ចឹងគឺពិតជាស័ក្តិសមមែនទែនសម្រាប់យើងដែលជាអ្នកចូលចិត្តលេងហ្គេមថតរូបបាទមើលវីដេអូមើល YouTube ច្រើនគ្រប់ប្រភេទដែលយើងធ្វើទៅតាមតម្រូវការយើងចង់បានអែមខ្លាំងមែនទែនហើយជាមួយនឹង screen គឺធំមែនទែនបាទ 6.5 inch ធំខ្លាំងហើយល្បឿនលឿនបាទ90 refresh rate មានន័យថា smooth ខ្លាំងមែនទែនអញ្ចឹងឡើយចង់បញ្ជាក់បងប្អូនថាជាមួយនឹងទូរស័ព្ទ Realme 7នេះគឺជាប្រភេទទូរស័ព្ទសម្រាប់បាទ gamer ដែលគាត់ចូលចិត្តលេង game អញ្ចឹងនេះគឺជាឱកាសបាទអាទិត្យទី3ហើយដែលបងប្អូនមិនអាចរំលងផុតទេហើយបើសិនជាបងប្អូនចង់ទិញដាក់ពេជ្រដាក់ទិញ event ទិញ skin នេះថ្មីថ្មីបាទចាំកាលបាទដាក់ឲ្យទៅដើម្បីនឹងអាចមានឱកាសឈ្នះដាក់ចាប់5ដុល្លារឡើងទៅនឹងអាចមានឱកាសឈ្នះទូរស័ព្ទ Realme 7ហើយនឹងកាស Bluetooth ផងដែរអូខេជូនពរឲ្យបងប្អូនទាំងអស់គ្នាបាទសម្រាប់ឆ្នាំថ្មីបាទរស់ស៊ីមានបានសុខភាពល្អបបរុងរឿងបាទជោគជ័យហើយនឹងទទួលបានរង្វាន់បាទទូរស័ព្ទ smartphone Realme 7ពីក្រុមហ៊ុនទូរស័ព្ទ Realme smartphone ផងដែរអរគុណច្រើនទីមកប្រចាំយើងនឹងជួបគ្នាជាមួយនឹងបាទសប្តាហ៍ទី4បាទអឹម